bravo, però. ព្រះពុទ្ធដ៏មានសេរីព្រះអង្គឈ្នះមារហើយមានចិត្តបានចូលចាញ់ព្រះអង្គហើយចូលចាញ់ព្រះអង្គហើយសរីមេតោអយង្គមិរសច្ចាបពមេតោបាពមេតោបរាជយោព្រះពុទ្ធដ៏មានសរីព្រះអង្គឈ្នះមេហើយមានចិត្តបានចាញ់ព្រះអង្គហើយចុះចាញ់ព្រះអង្គហើយ